បាទសូមគោរពជំរាបសួរប្រិមិត្តដែលទស្សនាវីដេអូនេះជាទីគោរពមេត្រីវិលមកជួបគ្នាសាជាថ្មីសម្រាប់ថ្ងៃនេះខ្ញុំបាទមានព័ត៌មានដែលគួរឲ្យចាប់អារម្មណ៍មួយនិយាយអំពីគំនូរស័ក្តិសិទ្ធិគូកែវភ្នែក2លើគូតសត្វគោក្របីអាចជួយជីវិតពួកវាបានបាទបាទអញ្ចឹងមិនដឹងថាតើជំនឿបែបនេះមានភាពស័ក្តិសិទ្ធិយ៉ាងណាបាទសូមទៅតាមដានស្ដាប់ជាមួយខ្ញុំបាទដូចតទៅបាទការសិក្សាស្រាវជ្រាវថ្មីមួយបាទរកឃើញថាការគូររូបកែវភ្នែក2លើផ្នែកខាងក្រោយលើគូតរបស់សត្វគោឬក្របីអាចជួយការពារជីវិតរបស់ពួកវាពីការវាយប្រហារដោយសត្វតោឬខ្លារខិនជាដើមនេះបើយោងតាមកាសែត Daily Mail បាទដែលបានចុះផ្សាយកាលពីពេលថ្មីៗនេះបាទក្រុមអ្នកវិទ្យាសាស្ត្រនៅសាកលវិទ្យាល័យ New South Wales ក្នុងប្រទេសអូស្ត្រាលីដែលបានធ្វើការសិក្សាស្រាវជ្រាវរបស់ពួកគេនៅក្នុងតំបន់ដីសណ្ដអូការវ៉ាហ្គោនៅភាគខាងជើងនៃប្រទេសបូស្វ៉ាណាបានរកឃើញថាសត្វគោដែលលាបពណ៌ខ្មៅដូចរូបភ្នែកអាចរស់រានមានជីវិតបានយូរអង្វែងជាងសត្វគោដែលមិនមានគំនូរកែវភ្នែក2ការស្រាវជ្រាវត្រូវបានបោះពុម្ពផ្សាយនៅក្នុងទស្សនាវដ្ដីវិទ្យាសាស្ត្រនិងជីវវិទ្យាឥឡូវនេះអាចបង្ហាញថាពិតជាគំរូដ៏ស័ក្តិសិទ្ធិដែលមានប្រសិទ្ធភាពចំពោះការកាត់បន្ថយចំនួនសត្វពាហនៈបាទដែលត្រូវបានសត្វតោឬខ្លាវាយប្រហារនៅតាមសហគមន៍ជនបទក្រុមអ្នកស្រាវជ្រាវបានធ្វើការជាមួយកសិករនៅក្នុងប្រទេសបូស្វ៉ាណានៃទ្វីបអាហ្វ្រិកហើយបានគូររូបកែវភ្នែក2លើគូតសត្វគោក្របីនៅក្នុងហ្វូងដែលទទួលរងការវាយប្រហារពីសត្វតោជាប្រចាំដោយបានលាបពណ៌ដោយរូបកែវភ្នែកចំនួន2នៅលើគូតសត្វគោមួយក្បាលក្នុងចំណោមគោ3ក្បាលពោលគឺក្នុងមួយហ្វូងបាទមានគោ120ក្បាលត្រូវរចនាភ្នែក2នៅក្រោយគូតគោចំនួន40ក្បាលហើយនៅសល់គោ80ក្បាលទៀតគ្មានសញ្ញាសម្គាល់រូបភ្នែកទេបាទពួកគេរកឃើញថាសត្វគោក្របីដែលគេលែងឲ្យនៅក្រៅរបងដែលមានគំនូរភ្នែកខ្លាំងខ្លាយអាចរស់រានជាងសត្វគោដែលមិនមានលាបពណ៌នៅក្នុងវងតែមួយអំឡុងពេលសិក្សារយៈពេល4ឆ្នាំបានគូររូបភ្នែកលើសត្វគោសរុបចំនួន1061ក្បាលនៅក្នុងវងគោ14កាលពីមុនប្រជាកសិករបានឲ្យសត្វគោរបស់ពួកគេដើរស៊ីស្មៅក្រៅរបងនៅពេលថ្ងៃក៏ប៉ុន្តែបានធ្វើឲ្យពួកគេបាត់បង់គោជាបន្តបន្ទាប់ពីការវាយប្រហាររបស់សត្វតោខ្លារខិននិងសត្វស៊ីសាច់ជាអាហារហើយនៅពេលដែលកសិករម្នាក់បាត់បង់គោរបស់ខ្លួនកសិករនោះទៅតាមប្រមាញ់បានសត្វទាំងនោះដែលជាហេតុផលមួយធ្វើឲ្យចំនួនសត្វតោនៅទ្វីបអាហ្វ្រិកបានធ្លាក់ចុះក្នុងរយៈពេលប្រមាណទសវត្សរ៍ចុងក្រោយនេះលោក Neil Jordan មកពីសាកលវិទ្យាល័យ New South Wales របស់ប្រទេសអូស្ត្រាលីដែលជាអ្នកដឹកនាំការសិក្សាស្រាវជ្រាវនេះបាននិយាយថាការគូភ្នែកលើផ្នែកខាងក្រោយគូតរបស់សត្វគោជាជម្រើសដ៏ល្អដែលអាចរក្សាជីវិតពួកវាបានលោក Jordan បានលើកឡើងថាដូចជាសត្វមេអំបៅនិងបក្សីមួយចំនួនគេមើលឃើញថាវាមានរូបរាងคล้ายๆនៅលើដងខ្លួនរបស់វាដើម្បីជួយឲ្យវាច្រឡំនិងជៀសវាងពីសត្វស៊ីសាច់ដទៃទៀតដែលនៅក្នុងព្រៃក៏ប៉ុន្តែតាមធម្មជាតិរបស់គោពួកវាគ្មានភ្នែកនៅលើដងខ្លួនទេដើម្បីជួយឲ្យពួកវាអាចរស់បានយូរប្រឆាំងនឹងសត្វដទៃទៀតមានតែគូរូបដ៏មានប្រសិទ្ធភាពនេះបាទ